ចូលដល់តតយបတ်ខ្ញុំមើលអ្នកមើលរបៀបខ្ញុំសរសេរឲ្យរៀនយើងរៀនចេះប្រែបល័យតិចតិចណាយើងមកយើងមើលឃើញបល័យហើយនឹកឃើញប្រែមកហ្នឹងយើងល្អអញ្ចឹងណាកាលណាយើងទិញបល័យផ្សេងប្រែផ្សេងអញ្ចឹងញាតិញោមនៅយូរយូរភ្លេចវិញហើយអញ្ចឹងណាតែយើងត្រូវយល់អត្ថន័យយើងដោយខ្លួនឯងខ្លះខ្លះអញ្ចឹងធម្មាឬសភាវធម៌ទាំងឡាយនេះលេខ2នេះខ្ញុំដាក់លេខ2នេះកុំមើលលេខ5លោកគ្រូណាបហាតាពាគប្បីលះបង់មែនទេអីគេនេះដោយទស្សនៈនេះទស្សនៈដោយទស្សនៈនេវៈក៏មិនមែនហើយមួយទៀតគប្បីលះបង់នេះទី5ណាយកអានឹងដែរគប្បីលះបង់ដោយនេះភាវនាក៏មិនមែនតោះណាអ្នកគ្រូម្ដងទៀតណាធម្មាឬសភាវធម៌ទាំងឡាយលេខ2នេះណាគប្បីលះបង់ទស្សនេអ្នកដោយទស្សនៈនេវៈក៏មិនមែនតោះណាគ្រូហើយលោកប្រែក្នុងហ្នឹងគប្បីលះបង់ទៀតប៉ុន្តែបល័យលោកអត់ស្អីអញ្ចឹងទេយើងត្រូវដឹងខ្លួនយើងណាអញ្ចឹងយើងយកពាក្យគប្បីលះបង់វិញយើងដាក់លេខ5នៅក្បែរហ្នឹងមួយទៀតមានថាពាក្យមួយម៉ាត់ហ្នឹងប្រែពីរដងតោះណាគ្រូណាគប្បីលះបង់ភាវនាយៈដោយភាវនាអ្នកក៏មិនមែនតោះនេះអ្នកគ្រូអញ្ចឹងបល័យមួយជួរហ្នឹងចាប់ពីធម្មាយើងទៅប្រែអ្នកនៅទស្សនៈនេះធម្មាហើយកិច្ចសព្ទនេះទេណាគប្បីលះបង់ធម្មាគប្បីលះបង់ដោយទស្សនៈក៏មិនមែនគប្បីលះបង់ដោយភាវនាក៏មិនមែនឃើញទេយើងចេះបល័យមួយម៉ាត់ម៉ាត់ចឹងទៅដល់ពេលយើងភ្លេចពាក្យប្រែយើងនឹកឃើញឡើងហ្នឹងតោះណាអីប្រែអញ្ចឹងជាជំនួយដល់ពេលយើងភ្លេចយើងគ្រាន់តែអានបល័យមកយើងប្រែបានហ្មងតោះណាគ្រូយើងចាំតែពាក្យនេះមួយទៅបានហើយនេះឃើញទេអាទស្សនៈភាវនាហ្នឹងគឺប្រែអញ្ចឹងដែរហ្នឹងព្រមទេគ្រូនេវៈហើយអ្នកហ្នឹងគឺមិនដូចគ្នាចាយើងចំណាំអញ្ចឹងណាអ្នករៀនបល័យយើងគេចេះច្រើនជាងហ្នឹងតិចទៀតហ្នឹងយើងនេះយើងរៀនតិចតិចចឹងទៅណាតោះแล้วអង្គធអង្គធបានដល់អីគេតតិយបទព្រោះអីក្នុងតតិយបទនេះលោកបដិសេធបឋមបទទុតិយបទចោលទាំងអស់មែនទេចាអញ្ចឹងអង្គធរបស់បឋមបទទុតិយបទអត់មាននៅក្នុងនេះទេមែនទេគ្រូចាអញ្ចឹងអង្គធរបស់បឋមបទទុតិយបទយកបានតែនៅក្នុងអីគេនៅក្នុងអកុសលចិត្ត12មែនទេគ្រូណោះអជំហានទី1សោតាអាទី1ហ្នឹងបានបានបាន11ដួងមែនទេអានៅសោតាបាន11ដួងវាឧត្តចៈមែនទេដល់តែអង្គធទី2យើងសរុប11ណាកាអង្គធទី1លោកគ្រូទិដ្ឋិសម្បយោវឹបកយោគ្រាន់ថាវាធ្វើយ៉ាងម៉េចយ៉ាងម៉េចតាមតង់មែនទេដល់តែពេលទីនេះគឺយកតែ7ទេមែនទេចាអញ្ចឹងសរុបមកវិញទៅសរុបបឋមបទទុតិយបទបូកចូលគ្នាបានអក្សរចិត្ត12ព្រមទេគ្រូចាអូតាក់តាក់តាក់ទងលះបង់មែនទេសោតាលះបង់បានអីទិដ្ឋិ34ហើយនឹងវិជកិច្ឆា1ចាហើយចាហើយរួចតាំងហើយដល់ទៅពេលតង់ទី2អនាគាអសកទាធ្វើសារស្ដើងដល់អនាគាមិនសម្រាប់តោសៈមែនទេគ្រូហើយលោភៈដែលតាក់ទងហ្នឹងអ្នកដាក់តិចតិចណាលោភៈដែលតាក់ទងនឹងកាមរាគៈមែនទេអជប់ជប់ជប់ឃើញវិញហ្នឹងខ្ញុំឃើញវិញហ្នឹងតោះអញ្ចឹងយើងយល់ហើយណាអញ្ចឹងយើងសល់អីគេមិញយើងនិយាយគ្នាដល់ថាអីដល់ណាដល់ណាអីមិញក្នុងអកុសលចិត្ត12ជំហានទី1សោតាអស់5ដួងហ្នឹងមែនទេទិដ្ឋិកត34ហើយនឹងវិជកិច្ឆា1 5ដួងគ្រូណាយើងសល់7មែនទេដល់តែអនាគាថែម2ទៀតបើនិយាយពីចិត្តត្រង់ត្រង់ហ្មងគឺតោសៈ2មែនទេតោះណាគ្រូហើយថែមកាមរាគៈនៅក្នុងទិដ្ឋិកតវិបយុទ្ធចិត្ត4មែនទេហើយដល់សល់ប៉ុន្មានព្រះអរហន្តសល់4ដួងហ្នឹងហើយនឹងរូបរាគៈរូបរាគៈឧត្តចៈមែនទេមិនព្រះអរហន្តសំទោសអរហត្តមគ្គកំចាត់បានដោយសមុច្ឆេទព្រមណាចាអញ្ចឹងយើងមកដល់ទី3នេះគឺបដិសេធចោលទាំងអស់មេថាអាទី1ទី2មិនយកទេមែនទេតោះណាគ្រូអញ្ចឹងដល់សល់អីគេកុសលទាំងអស់មែនទេកុសលទាំងអស់វិបាកទាំងអស់កិរិយាទាំងអស់មែនទេយើងមិនយកអកុសលបាត់ទេមែនទេអញ្ចឹងដល់សល់កុសលវិបាកកិរិយាយល់ទេញោមហើយរូបនិព្វានហើយដល់ចឹងបានខណ្ឌពេញទាំងអស់នេះរូបគឺជារូបខណ្ឌមែនទេហើយចេតសិកបានខណ្ឌ3ចិត្តទាំងអស់គឺវិញ្ញាណខណ្ឌព្រមទេចាហើយរួចតាំងនិព្វានជាខណ្ឌថាវិមុតហើយយើងចែកទៅការពិតយើងចែកច្រើនលើកច្រើនសារប៉ុន្តែខ្ញុំនៅតែធ្វើទៀតញោមណានេះយើងចែកអាយតនៈស្រួលទេណាចិត្តទាំងអស់មនីយតនៈហើយនេះមកខ្ញុំគូខ្ញុំមកទម្លាប់រៀនគូដូចខ្ញុំនេះយើងគេរៀនភ្ជាប់ចឹងមកយើងវាឥឡូវមើលទៅយើងលំបាកប៉ុន្តែតែយើងគូខ្លួនឯងទៅស្រួលហើយចឹងគ្រូណាខ្ញុំចេះខ្ញុំគូចេះញោមណាចិត្តតែសិក្សា8ខ្ញុំមើលណាមើលរបៀបខ្ញុំគូហើយខ្ញុំយកមកនេះភ្ជាប់ជាមួយនិព្វាននេះហើយរួចតាំងឲ្យរូប28ខ្ញុំបែងជា2គឺអីគេអោឡារិការូប12សខុមរូប16មែនទេហើយអោឡារិកា12ខ្ញុំយើងបែងជា2ទៀតមែនទេភាសាតរូប5កោចរារូប7មែនទេអានេះយើងអត់គូបរិយយើងគូពលាតចឹងស្នែងបានណាខ្ញុំធ្លាប់បញ្យល់ហ្នឹងគ្រូណាហើយចឹងអានេះ5បាន5 7បាន5ដូចគ្នាមែនទេចឹងរូប10 11ត្រូវណាចឹងខ្ញុំភ្ជាប់ចេះពីចេតសិក100និព្វាននិព្វាន100សខុមរូបហើយគឺប្រាប់ថាហ្នឹងគឺជាធម្មយតនៈឃើញស្រួលទេគ្រូហើយនេះគឺបាន10នេះ5 5ណាហើយចិត្តជាមនីយតនៈទាំងអស់បាន12មែនទេ គឺយើងរៀនភ្ជាប់អញ្ចឹងតើណាអីនេះភ្ជាប់ពីមកដល់ពៀនមានពៀនទៅសខមរូបហើយប្រាប់គេថាជាធម្មាតើណាយើងស្រួលយើងធ្វើអញ្ចឹងយើងស្រួលមើលចាហើយដល់អញ្ចឹងយើងថាទាំងដល់ពេលរាប់យើងមានរូបមន្តយើងរាប់មែនទេគឺក្បួនលោករាប់តាមភាសាបាលីគឺ5 1 5 1មានថាភាសាតរូប5ហើយមនីយតនៈហើយគោចររូប5ហើយធម្មាយតនៈណោះយើងយល់ហើយណាហើយយើងរីទាញដាក់ទាញដាក់មកមែនទេគ្រូណោះយល់ហើយណាញញោមតោះឥឡូវបានធាតបានញញោមឡើងធាតគឺលំបាកជាងអាយតនៈបន្តិចព្រោះអាយតនៈចិត្តទាំងអស់មនីបាទធាតប៉ុន្តែគូញឹកមែនតើធាតហ្នឹងយើងក៏ឃើញញឹកដែរណាឥឡូវញញោមមើលនេះរូបគឺខ្ញុំគូដូចមិញអញ្ចឹងយើងមិនឆ្ងល់ទេណាហើយខ្ញុំនេះផ្លេចភ្ជាប់ផ្លេចភ្ជាប់ឲ្យញាតិញោមនេះយើងភ្ជាប់មកអញ្ចឹងមកណានេះញញោមជំរឿដៃខ្ញុំភ្ជាប់នេះ100អញ្ចឹងមកហើយនេះ100អញ្ចឹងមកណាហើយហ្នឹងគឺជាអីគេធម្មធាតុមែនទេចាអានេះគឺដឹងហើយណាគឺឈ្មោះឯកជនមកគេអញ្ចឹងខ្ញុំខ្លាចញញោមលំបាកមើលខ្ញុំយកអីគេ21គឺមនោវិញ្ញាណធាតុអត់គិតទេសំខាន់36 20នេះលំបាកជាងគេអញ្ចឹង36ខ្ញុំមើលណាខ្ញុំសរសេរដូចមុនអញ្ចឹងគឺសរសេរ15 8 9 4 15នៅក្នុងអហេតុកៈនឹកឃើញញោមគូនឹងគូពេកហើយអីចន្លីនឹកឃើញអី15នេះវិបាក15នៅក្នុងអហេតុកៈអីណោះចានេះនេះណាចាអញ្ចឹងណានេះសុកអីណោះចាចាណានេះគ្រប់15អីណាអានេះមិន7អីណោះអានេះមិន8នៅក្នុងហេតុកៈអីណាចាអញ្ចឹង15យើងមើលខ្ញុំសរសេរចេញជា2 6ដងនេះ1 2 3 4 5 6ត្រូវអីណាហើយ3នេះគឺខ្ញុំនេះមនោវិញ្ញាណធាតុណាហើយមនោធាតុបានតែ2ឡើយនេះណោះព្រោះអីនេះវាប្រកបនៅក្នុង20នេះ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 មនោវិញ្ញាណធាតុតោះអីនេះមនោវិញ្ញាណធាតុមនោអត់សំទោសមនោធាតុវាប្រកបនៅនេះវាប្រកបនៅនេះអីនេះនេះឃើញនេះនេះនេះកិរិយាតោះនេះខ្ញុំអាហ្នឹងយើងគូរូបហ្នឹងក៏ស្រួលមួយយ៉ាងហើយខ្ញុំចង់វឹកវឹកញខ្ញុំឲ្យចេះធ្វើជាគំនូអញ្ចឹងណាគ្រូណាចាអញ្ចឹងយើងបែងអញ្ចឹងខ្ញុំណា3ខ្ញុំគូចេះដែរនេះបញ្ញទ្វាមនោទ្វាហសិហើយបញ្ញទ្វាហ្នឹងសល់មួយយកទៅភ្ជាប់អានេះមកឲ្យគ្រប់3តើអីណាមនោធាតុ3ចាហើយសល់2ជាមនោវិញ្ញាណធាតុមែនទេអានេះក៏មនោវិញ្ញាណធាតុទាំងអស់អញ្ចឹងមានថា20ហ្នឹងតែមួយតែមនោធាតុសល់19ជាមនោវិញ្ញាណធាតុឃើញអីនេះខ្ញុំភ្ជាប់អា2នេះយកបូកមកនេះមែនទេអានេះ8បូក2 10 19ព្រមអីចាអាហ្នឹងកិរិយាហើយដល់វិបាកសល់អីគេអានេះយើងគេយកឯកជនភាពរបស់គេអស់ហើយនៅសល់3នេះ3ចុងក្រោយនេះអីណាអាហ្នឹងមនោវិញ្ញាណធាតុហើយយកបូកមកនេះតោះណាអីអញ្ចឹងយើងបូកទៅឃើញ24អីណានេះ3បូក8មិន10 1 11 20មិន24ចាអានេះហេតុកវិបាកនៅ15នេះគឺអកុសលបាន7ហេតុកកុសលបាន8ព្រមអីណាចាអានេះមហាវិបាកមហាកតវិបាកហើយនឹងលោកុត្តរវិបាកផលចាវិបាកទាំងអស់36មែនទេអានេះយើងចង់យកពុស្ដាក៏បានយើងថា52ទៀតតែប៉ុន្តែដោយវាអត់តាក់ទងវាមិនសំខាន់ដែរហ្មងកន្លែងហ្នឹងញោមណាយើងយល់អញ្ចឹងយើងចង់បោកពុស្ដាយើងថែមមក4ឬ20អញ្ចឹងណាព្រមណាហើយខ្ញុំចាប់បានសរុបខ្ញុំមកខ្ញុំគូអានេះមនោធាតុខ្ញុំទៅរត់រមនោធាតុគ្នាគេឲ្យហើយអញ្ចឹងដល់ពេលនេះសរុបចុងក្រោយឃើញមនោធាតុចេញ3ហ៎អីណានេះអា2 5ដងនៅដែរ2 1 2 3 4 5នេះ5ដងអីណាហើយដាក់3មកនេះដោយសារអានេះបូកអានេះតោះនេះអីពួកកន្លែងហ្នឹង1ដែរណាតោះនេះអីហើយអានេះ24បូក19ចេញ64ត្រូវឯណាគ្រូបូកមើលអេនេះនេះ21មួយទៀតនេះនេះបូកចេញ21មួយទៀតមកគ្រូចឹងណាចាត្រូវមកអញ្ចឹងណារៀងមកចេះបូកចេះចឹងណាចឹងមកហើយក៏ខ្ញុំសរសេរ6កាខ្លាចខ្ញុំអត់ដឹងណានេះខ្ញុំសរសេរ24 19 21គាត់នេះ24នេះហើយ19នេះ21ចុងក្រោយគេនោះចាយល់អីព្រមអីព្រមហ៎ចាហើយបូកទៅឃើញនេះ21ហ្នឹងគឺអីគេមិនកសងសតដោយសារវាអត់តាក់ទងនឹងចែកធាតុអីសិតតែមនោវិញ្ញាណធាតុខ្ញុំអត់យកមកទេអ្នកដែលចែកគឺនៅក្នុងវិបាកកិរិយានេះដែលញ៉ៃញ៉ៃហោះហេតុកៈអីណោះចាអញ្ចឹងខ្ញុំនេះខ្ញុំខ្លាចដឹងខ្ញុំយកមកដាក់អញ្ចឹងឲ្យបានស្មើ64តោះនេះអីនេះឱកាសពិតវាត្រូវតំណាក់តំណងមកអញ្ចេះនេះនេះទៅអញ្ចឹងនេះតោះនេះអីតោះនេះចាហ្នឹងមើលមើលមើលខ្សែគេមកនេះយើងមកនេះចាហ្នឹងហ្នឹងសុទ្ធតែជាមនោវិញ្ញាណធាតុណាតោះនេះអីមនោហើយយើងឃើញញ៉ៃញ៉ៃអញ្ចឹងយើងគ្មានក្បួនអីក្រៅពីហ្នឹងមកយើងគូគូរូបអារូបសញ្ញាបូកដកវិញអាហ្នឹងក៏មកបែបទៀតចាហើយយើងវឹកវើឲ្យចេះតាមពីវិធីអញ្ចឹងណាយើងគូទៅយើងនឹកឃើញកន្លែងណាខុសកន្លែងណាយើងទៅអីតោះណាតែកាលណាអត់គូគឺអត់យល់ទេថ្ងៃក្រោយទុកទៅភ្លេចបាត់ហ្នឹងណាអញ្ចឹងគូអញ្ចឹងយើងមានវិធីសរសេរក្រៅពីហ្នឹងផ្សេងទៀតប៉ុន្តែចេះរកវិធីណាធ្វើឲ្យយើងស្រួលខ្លួនឯងអញ្ចឹងណាមិនបាច់តាមទាំងអស់ក៏បានដែរខ្ញុំមកមានអីដែលល្អអញ្ចឹងយើងចេះធ្វើអញ្ចឹងទៀតអញ្ចឹងណាណោះយល់ទេណាចានេះគឺធម្មធាតុឃើញខ្ញុំភ្ជាប់មកឃើញស្រួលមើលអីឃើញទេនេះ3នេះគឺធម្មធាតុទាំងអស់ឃើញទេព្រមទេហើយដល់ខ្ញុំសរសេរនេះមួយគឺ38 16 12ឃើញទេមកដែរនេះ38 12នេះ16ឃើញទេនេះហើយ64ឃើញទេណានេះព្រមទេអីព្រមទេចាអស់ហើយអសច្ចៈយើងទៅមើលសច្ចៈយើងចាប់ដើមពុះទៀតណា 21យើងមិនពុះមហាកសល8មហាកតកសល9ហើយនឹងមគ្គ4អីណាហើយពុះទៅអីព្រោះយើងចង់បានលោកយៈមែនទេវិបាកក៏យើងពុះដែរ15 8 9 4ដូចមិនអញ្ចឹងអីណាកិរិយាមិនបាច់ពុះទេវាអត់មានលោកតរៈទេមានតែលោកយៈតែមួយយ៉ាងមែនទេហើយខ្ញុំចាប់ដើមនេះខ្ញុំគូយកនេះនេះមិនលោកយៈកសល17អីណាអានេះមិនលោកយៈវិបាក32មែនទេហើយដល់ខ្ញុំស្អីនេះលោកយៈកសល17លោកយៈវិបាក32កិរិយា20ឃើញទេយកមកនេះអាលោកយៈហ្នឹងយកមកអស់មកអីណានេះតោះណាអីព្រោះអាហ្នឹងវាទៅជាទុកសច្ចៈព្រោះមែនអីនេះយកពួកក្រុមដែលខ្ញុំគូហ្នឹងមកណាអាហ្នឹងទុកសច្ចៈតោះណាអីចាហើយរួចតាយើងមកនេះ17 32 20ទៅយើងរៀនស្ទាត់មែនទេតែ17គឺលោកយៈកសល32គឺលោកយៈវិបាក20គឺកិរិយាហ្នឹងឯងដល់ច្រើនហ្មងអីណាហើយ38គឺចេតសិកហើយរូប28ជាទុកសច្ចៈព្រោះមកអីណាព្រោះអានេះវាអត់មានអកុសលសោះអញ្ចឹងមិនបាច់ចែកចេតសិកទេវាអត់មានសមុទយៈអីណាអត់មានលោភៈទេហើយនៅពៀននេះជានិរោធសច្ចៈនេះបានសច្ចៈហ្នឹងហើយមួយទៀតគឺអង្គមគ្គនេះនេះយើងយើងមិនមាននេះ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 មគ្គនេះនេះនេះឃើញទេនេះយ៉ានេះនេះនេះខ្ញុំយកនេះយក36ដល់8អញ្ចឹងខ្ញុំសេថាអង្គមគ្គ8ឬ7ជាមគ្គសច្ចៈមែនទេចាហើយអញ្ចឹងយើងសល់សល់គេ28បូក1ហ្នឹងអីគេមិនអីគេមិនមគ្គចិត្តបាតហើយផលចិត្តបាតគឺខ្ញុំគិតកន្លែងនេះនេះផល4នេះនេះអីណានេះបោះវិបានេះស្មើ36បូក1ឃើញ37ឃើញទេអញ្ចឹងខ្ញុំភ្ជាប់ពីរហ្នឹងជាជាអីគេសច្ចវិមុតចាយល់ទេគ្រូណាចាហើយរៀនគូអីមុនដំបូងលំបាកតិចរៀនគូដូចខ្ញុំចឹងសិនណាណាយូរយូរយើងបែកបញ្ញាយើងអាចមានកំណត់គូអីផ្សេងជាងពីហ្នឹងទៀតណាមកសេរីសង្ហាឡើងមកចេះខ្ញុំបែកញើសដល់ណាចាឥឡូវយើងយើងតតិចទៀតណាខ្ញុំមើលក្តារគេបន្តទៀតបែរមកចំនេះបន្តិចណា ងើបឡើងងើបស្លាប់ទៅខោ ចាតតឥឡូវយើងមើលឥឡូវយើងចូលដល់តិកៈថ្មីឥឡូវចប់ហើយទី8ញោមណា។